ថ្ងៃនេះយើងបន្តរៀនលីមីតដែលមានតម្រងបូកអានន្តបូកអានន្តដកអានន្តយើងមិនដឹងថាលីមីតនេះស្មើប្រមាណទេពីព្រោះយើងមិនអាចសន្និដ្ឋានបានហេតុអ្វីពីព្រោះបូកអានន្តជាការតម្លៃនេះតម្លៃបូកអានន្តធំជាងនេះបន្តិចគណៈធំនេះបន្តិចវាអាចបូកអាចវិជ្ជាបាយបូកបន្តិចជុនការតម្លៃនេះតម្លៃដកអានន្តនេះជាការវាអាចធំជាងបូកអានន្តបន្តិចតម្លៃវាតម្លៃធំបន្តិចវាអាចដកបន្តិចវាអាចដក2ដក3អានេះអាចបើនេះធំជាងបន្តិចអាចបូក1បូក2ជួនកាលបូកអានន្តធំមែនទែនធំជាងអានេះធំជាងអាដកអានន្តរាប់លានដងរាប់ម៉ឺនរាប់លានអញ្ចឹងទៅវាទៅអាចបូកអានន្តក៏អាចថាបានជួនកាលដកអានន្តតម្លៃធំជាងបូកអានន្តរាប់លានទៅវាអាចទៅជាដកអានន្តក៏បានអញ្ចឹងកាលណាជួបរៀងដែលមានរៀងបោអណ្ណតដណ្ណគេថាវាមានរៀងកំណត់មិនបានតើអនុគមប្រភេទណាដែលមានរៀងបែបនេះយើងមើលអនុគមនេះកាលណាអិកខតរោបោអណ្ណតួនេះច្បាស់ជាទៅបោអណ្ណហើយតួនេះក៏ទៅជាបោអណ្ណបោអណ្ណដអណ្ណអញ្ចឹងវាទៅជាបោអណ្ណដអណ្ណរៀងកំណត់មិនបានករណីរៀងមិនកំណត់មិនបាននេះងាយទេគឺយើងគុណណាគុណកសោមឆ្លាស់ទៅគុណណាឥឡូវយើងគុណកន្សោមឆ្លាស់កាលណាជាចំនួនឃើញអញ្ចឹងមែនកាលណាអញ្ចឹងយើងគុណកន្សោមឆ្លាស់ហើយគុណកន្សោមឆ្លាស់យ៉ាងម៉េចកាលណាយើងគុណកន្សោមឆ្លាស់នេះកន្សោមរបស់យើងពីដើមមកនេះមានប៉ុណ្ណេះឥឡូវយើងគុណកន្សោមឆ្លាស់យើងគុណអ្នកគ្នានេះកន្សោមឆ្លាស់ពីដកយើងមកបោអានេះហៅកន្សោមឆ្លាស់នេះយើងគុណនេះព្រោះយើងគុណនេះយើងសម្រួលឲ្យទៅគឺឃើញវាដូចគ្នាទេអញ្ចឹងតម្លៃនេះអាចស្មើនឹងប្រភាកយើងសេះជាតម្រងពភាកក៏បានដែរបានដល់ដសារថាអានេះវាអាចអញ្ចឹងដសារតែយើងគុណភីយកប៉ុណ្ណេះយើងគុណភីយកយើងគុណយើងគុណភីយកប៉ុណ្ណេះយើងគុណភីបាយប៉ុណ្ណឹងសម្រួលទៅអស់ដូចគ្នាឥឡូវពេលដែលបានកសោមឆ្លាស់យើងត្រូវគុណអានេះអាដកបេអាបូបេគុណទៅវាអាការ៉េដកបេការ៉េអញ្ចឹងគុណនៅលទ្ធផលទៅឃើញលទ្ធផលឃើញចា៎នេះអានេះអាការ៉េអាការ៉េមកវា x បូក1ការ៉េវាហ្នឹងបេការ៉េនេះ x គុណ x បេការ៉េបានយើងគឺស៊ីសងនេះស៊ីសងវាពេលនោះយើងស៊ីសងបានអញ្ចឹងបន្ទាប់ពីស៊ីសងបានអញ្ចឹងហើយយើងពេលនោះយើងថាឥឡូវយើងស៊ីសងមកកលាក់ហើយយើងសាកមើលបើសិនជាអោយ x ខិតទៅរកបូកអណ្ណបូកអណ្ណអានេះបូកអណ្ណបូកអណ្ណអញ្ចឹងខាងក្រោមបូកអណ្ណខាងលើ1ខាងក្រោមអាខាងលើនេះ1ទេខាងក្រោមបូកអណ្ណធំហ1ចែកនឹងអាធំនឹងប្រកាសជាលីមីតស្មើនឹងស្មើនឹង0ណាលីមីតនេះងាយទេគឺលីមីតស្មើនឹង0ណាអញ្ចឹងយើងសរសេរយើងសរសេរយ៉ាងម៉េចសរសេរលីមីតអានេះយើងរកអត់ឃើញទេតែដោយសារកន្សោមនេះស្មើកន្សោមនេះអញ្ចឹងយើងស្មើនឹងលីមីតនេះស្មើលីមីតនេះកាលណាយើងទៅយើងឃើញលីមីតវា1លើបូកអណ្ណស្មើនឹងវាស្មើនឹង0ឧទាហរណ៍2យើងមើលលីមីតនេះលីមីតនេះកាលណា x ខិតទៅរកបូកអណ្ណយើងដឹងអានេះបូកអណ្ណអានេះតារានេះដកអណ្ណអញ្ចឹងបូកអណ្ណដកអណ្ណកំណត់មិនបានទៀតហើយកាលណាកំណត់មិនបានយីគុណកិនសោមឆ្លាស់គុណសោមឆ្លាស់យីគុណយ៉ាងម៉េចគុណសោមឆ្លាស់ឥឡូវគុណកិនសោមឆ្លាស់កិនសោមឆ្លាស់នេះនេះដកនេះទៅបូកពេលបានកិនសោមឆ្លាស់ហើយយើងរៀងវាអីអាដកបេអាបូកបេទៅអាការ៉េអាការ៉េការ៉េនេះដកការ៉េនេះបានការ៉េស៊ីសងនេះដកអីស៊ីសងស៊ីសងទៅស៊ីសងបានមកលាក់ហើយឥឡូវស៊ីសងបានស៊ីសងបានយកឃើញស៊ីសងបានមកលាក់នេះស៊ីសងបានមកលាក់
ស៊ីសមកដល់ហ្នឹងយើងព្យាយាមមើលចង់រោលីមីតវាមើលបើយើងឲ្យ x យើងឲ្យ x ខិតទៅរោបូកអនន្តខាងនេះគឺអីខាងនេះវាទៅជាដកអនន្តខាងនេះលើអីបូកអនន្តនេះបូកអនន្តបូកអនន្តបូកអនន្តដកអនន្តបូកអនន្តនៅតែជារៀងអីជារៀងកំណត់មិនបានពួកដកអនន្តបូកអនន្តអត់ដឹងស្អីទេនេះកណាដកអនន្តដកអនន្តលើបូកអនន្តអត់ដឹងស្មើប្រមាណទេអត់ដឹងស្មើប្រមាណទេអបមាបបូកអនន្តធំបូកអនន្តស្មើនឹងឧទាហរណ៍ស្មើមួយលាននិយាយខ្ញុំនិយាយតែមិនដាច់ខាតទេឥឡូវយើងដឹងអាវាស្មើជាដកតម្លៃវាដកតម្លៃវាស្មើជាដកពួកវាបូកដកបូកដកដកតែបើសិនជាដកនេះបើសិនជាតម្លៃនេះវាធំមែនទេគណៈវាធំមែនទេវាអាចធំយ៉ាងនេះខ្លាំងមែនទេវាអាចលីមីតអាច0បើសិនជាលីមីតនេះលីមីតនេះបើសិនជានេះដកអនន្តធំយ៉ាងនេះខ្លាំងមែនទេវាអាចដកអនន្តប៉ុន្តែជាការវាខុសត្រូវគ្នាបន្តិចទេជាការខុសត្រូវគ្នាបន្តិចទេជាការនេះភាគយកនេះធំជាងភាគបែង2ដងឧទាហរណ៍ធំជាង2ដងវាអាចស្មើនឹងអីវាអាចស្មើនឹងដកលទ្ធផលអាចស្មើដក2បើវាខុសត្រូវគ្នាបន្តិចអាចស្មើដក2វាអាចដកវាអាចដកកន្លះឧបមាថាអាខាងនេះតម្លៃនេះធំជាងនេះបន្តិចអញ្ចឹងវាអាចទៅដកកន្លះដកអីទៅអញ្ចឹងតម្លៃនេះវាអាចមានតម្លៃច្រើនណាស់តម្លៃច្រើនដែរយើងថាវានៅតែជារៀងកំណត់មិនបានកណាដកអនន្តលើបូកអនន្តជារៀងកំណត់មិនបានអត់តែអនន្តលើអនន្តគឺมันអាចកំណត់បានទេมันអាចថាស្មើប្រមាណយកដឹងទេប៉ុន្តែយើងដឹងដល់បកណាអនន្តលើអនន្តហើយច្បាស់ជាមាន x កថា x degree ដូចគ្នាយើងមើលនេះ degree ទី1អានេះ degree ទី2តែយកចេញទៅ degree ទី1 degree ទី1ប៉ះ degree ទី1អញ្ចឹងយើងដឹងយើងអាចសម្រួល x បានទៀតអាចសម្រួល x បានពួក degree ទី1លើ degree ទី1សម្រួល x បានកណ្ណាសម្រួល x បានខ្ញុំចាប់ x ដាក់កតានេះចាប់ x ដាក់កតាប៉ុន្តែនេះមុននឹងចាប់ x ដាក់កតាខ្ញុំយក x វាចេញកណ្ណាយក x ចេញដោយសារថាវា x ខិតទៅរោបូកអនន្តយក x វាវិជ្ជមានកណ្ណាវិជ្ជមានយកចេញទៅអត់មានសញ្ញាដកវាសញ្ញាបូកវាទេបើតែជា x អញ្ចឹងរបៀបយកចេញសិនឥឡូវខ្ញុំមើលខ្ញុំបានប្រាប់កណ្ណា x ខិតទៅរោបូកអនន្តតម្លៃនេះស្មើនឹង x ពីព្រោះថាវាវិជ្ជមានកណ្ណាវិជ្ជមានតម្លៃដាច់ខាតស្មើនឹង x ឥឡូវខ្ញុំយកចេញកពួននេះយកចេញវាត្រូវដាច់ខាតប៉ះដាច់ដោយសារវិជ្ជមានអញ្ចឹងវាសេ x បដោតទៅអញ្ចឹងសេសរសេ x ជំយតកតាឈឺអញ្ចឹងដក1នេះ1ទៅ1យក x ដក x នេះយកចេញមក x យកចេញមក x កាលនេះសល់1នេះ x លើ x ការ៉េឈឺអញ្ចឹង1លើ x ការ៉េអញ្ចឹងប៉ះ x ដាក់កតាហើយអញ្ចឹងយើងអាចសម្រួល x បានទេតែគេនេះសម្រួល x បានសម្រួលទៅឃើញបានសម្រួលទៅឃើញប៉ុណ្ណេះពេលសម្រួលបានប៉ុណ្ណឹងពេលសម្រួលបានខ្ញុំបញ្ជាក់ម្ដងទៀតដំបូងឡើយវាមានរៀងបូកអនន្តដកអនន្តយើងគុណកន្សោមឆ្លាស់គុណកន្សោមឆ្លាស់ទៅហើយពេលពលៀតបានហើយស៊ីសងដល់កលៈស៊ីសងមកកលៈហើយស៊ីសងមកកលៈហើយនេះសល់ប៉ុណ្ណឹងសល់ប៉ុណ្ណឹងយើងស្មានថាចំនួនលីមីតដូចយើងមិនចំនួនទៅឃើញលើកនេះចំនួនទៅវានៅតែរៀងដកអីនៅតែរៀងដកដកអនន្តចែកអីចែកបូកអនន្តទៀតនៅតែរៀងចឹងទៀតបើវានៅរៀងចឹងទៀតវាកំណត់មិនបានទៀតហើយកណាកំណត់មិនបានស្រួលទេកណាអនន្តលឺអនន្តគេឡើងគុណកសោមឆ្លាស់គេធ្វើម៉េចគេចាប់ដាក់កតាម្ដងចាប់ដាក់កតាព្រោះ degree ប៉ុណ្ណេះចាប់ដាក់កតាចឹងចាប់ដាក់កតាចាប់ដាក់កតាគេធ្វើម៉េចស្រួលចោលស្រួលចោលស្រួលចោល
នៅសល់ប៉ុណ្ណឹងសួរដល់សល់ប៉ុណ្ណឹងសល់ប៉ុណ្ណឹងឥឡូវបានប៉ុណ្ណឹងហើយអស់ចិត្តហើយចំនួនលីមីតចូលពេលចំនួនលីមីត x ខិតតរោបូកអណន្តណែលីមីតនេះ0លីមីតនេះ0លីមីតនេះ0យើងឃើញអីខ្លះយើងឃើញអីខ្លះភីយកសល់ដក1ភីបែង1បូក1 2យើងឃើញដក1លើ2ដក1លើ2គ្រូបញ្ជាក់មកទេកាលណាឃើញអញ្ចឹងយើងអស់ឧបសគ្គហើយឡែងមានឧបសគ្គដូចមុនទៀតហើយនេះស៊ីសងហើយនៅឧបសគ្គទៀតបើឲ្យឧបសគ្គចាប់ដាក់កតាសម្រួលចោលទៀតឡែងមានឧបសគ្គហើយពួកឧបសគ្គយ៉ាងម៉េចបើយើងមើលនៅនេះ0សិតតលេខឃើញសិតតលេខអញ្ចឹងយើងអាចរូលីមីតបានហើយរូលីមីតនេះបានហើយដោយសារយើងគុណកិនសោមឆ្លាស់ផងយើងចាប់ដាក់កតាផងចុងក្រោយមកដល់នឹងបានន័យថាលែងមានឧបសគ្គទៀតហើយលែងមានឧបសគ្គទៀតហើយអញ្ចឹងខ្ញុំរអីខ្ញុំរលីមីតលីមីតនេះស្មើនឹងអីលីមីតវាស្មើអីនេះស្មើនឹងដក1បូក0 1ដក0បូក0អញ្ចឹងគឺដកកន្លះនេះជាលីមីតនេះជាលីមីតដូចដែលយើងគិតមែនថាដូចដែលយើងគិតថានេះលីមីតបូកអណ្ណនដកអណ្ណនចឹងយើងមើលអាណត្តិឥទ្ធិពលខ្លាំងនេះប្រហែលជាដកអណន្តឥទ្ធិពលវាខ្លាំងជាងនេះតិចខ្លាំងជាងនេះតិចស្មើនឹងដកកន្លះដូចដែលយើងក្រោមគិតសូមអរគុណ